តើតន្តនឹងស្ថានភាពទឹកជំនន់នៅឯស្រុកភ្នំស្រុកបានធ្វើឲ្យអ្នកភូមិនៅជិតតំបន់អាងទឹកត្រពាំងថ្មមួយចំនួនបានផ្អើលពីទ្វារទឹកដួលបាក់រលំនិងជន់លិចភូមិមន្ត្រីធនធានទឹកបានបដិសេធជំវិញការយល់ច្រឡំនេះស្ថានភាពទឹកជំនន់នៅស្រុកភ្នំស្រុកពេលនេះបានធ្វើឲ្យអ្នកភូមិនៅជិតតំបន់អាងទឹកត្រពាំងថ្មបានព្រួយបារម្ភទៅលើទ្វារទឹកអាងនេះនិងដួលបាក់រលំនោះមន្ត្រីធនធានទឹកនិងអូតូនិយមខេត្តបានធ្វើការបដិសេធជំវិញការយល់ច្រឡំនេះថាមានការដួលបាក់រលំទ្វារទឹកនោះទេលោកយើងមិនរំប្រធានមន្ត្រីធនធានទឹកនិងអូតូនិយមខេត្តបន្ទាយមានជ័យបានឲ្យអ្នកយកព័ត៌មានទូរទស្សន៍អប្សរាដឹកនៅថ្ងៃទី19ខែតុលាឆ្នាំ2017នេះថាបងប្អូនអ្នកភូមិមួយចំនួនតូចរស់នៅជិតតំបន់អាងទឹកត្រពាំងថ្មគិតមានការភ័យហើយក៏យល់ច្រឡំថាទ្វារទឹកធំនៅអាងទឹកត្រពាំងថ្មនឹងដួលបាក់រលំនោះមិនមែននោះទេតាមពិតទ្វារទឹកធំនៅអាងទឹកមួយនេះក្រសួងធនធានទឹកនិងអូតូនិយមបានកសាងឡើងយ៉ាងរឹងមាំធានាបានសុវត្ថិភាពក្នុងការគ្រប់គ្រងទឹកវាមានលក្ខណៈពិសេសគឺជាទ្វារទឹកអូតូឬជាទ្វារទឹកស្វ័យប្រវត្តិនៅពេលណាដែលទឹកចំនួនជន់ជោះហៀឡើងលើសកម្រិតកំណត់ចំណោះដែលវាផ្ទុកនោះវានឹងក្រលើសឡើងដោយខ្លួនឯងឲ្យទឹកហូរចេញមកនៅត្រឹមកម្រិតកំណត់របស់វារួចវាធ្វើការបិទវិញលោកប្រធានមន្ត្រីធនធានទឹកក៏បានបញ្ជាក់ទៀតពីទ្វារទឹកធំនៅអាងទឹកត្រពាំងថ្មអាចតម្កល់ឬផ្ទុកទឹកកម្រិតចំណោះបានត្រឹម180លានម៉ែត្រគីបត្រង់នេះមានន័យថាបើទឹកជន់ចូលឡើងលើសពីចំណោះ180លានម៉ែត្រគីបនោះវានឹងអូតូគឺដើម្បីធានាសុវត្ថិភាពខ្លួនវាក៏ដូចជាវាសាទឹកទុកក្នុងអាងចាប់ពីមុនមកដល់ថ្ងៃនេះពុំមានការដួលបាក់រលំទ្វារទឹកនោះឡើយម្យ៉ាងវិញទៀតអាងទឹកត្រពាំងថ្មមានបណ្ដោយ10គីឡូម៉ែត្រនិងទទឹង10គីឡូម៉ែត្រលោកយប់បនរំក៏បានឲ្យដឹងផងដែរពីស្ថានភាពទឹកចំនួននៅស្រុកភ្នំស្រុកពេលនេះបណ្ដាមកពីចំនួនទឹកភ្លៀងខ្លះនិងទឹកចំនួនពីព្រំដែនខេត្តឧត្តរមានជ័យក៏ដូចជាចំនួនពីថៃជន់ជោលហៀមកតាមបណ្ដាឃុំជាប់ព្រំដែនក្នុងភូមិសាស្ត្រស្រុកថ្មពួកតែទោះជាយ៉ាងនេះក្តីទឹកចំនួនពេលនេះនៅស្រុកភ្នំស្រុកមិនមានការគួរឲ្យភ័យខ្លាចនោះឡើយជាពិសេសបានធ្វើឲ្យក្នុងស្រែមានទឹកល្មមអាចឲ្យស្រូវលូតលាស់បានល្អចំណែកឯស្រូវមានរយៈពេលខ្លីនោះប្រជាកសិករបានច្រូតកាត់ប្រមូលផលស្រូវរួចរាល់ហើយអាជ្ញាធរនិងមន្ត្រីមន្ទីរធនធានទឹកក៏ដូចជាក្រសួងធនធានទឹកនិងអូតូនិយមតែមានវិធានការគ្រប់គ្រាន់ក្នុងការស្តុកទឹកតុកឲ្យប្រជាពលរដ្ឋយើងប្រើប្រាស់នារដូវប្រាំងពេលខាងមុខនេះ